រឿងរបស់ P Diddy 1គឺមានពាក់ព័ន្ធជាមួយនឹងអ្នកដែលល្បីៗជាច្រើននៅ Hollywood ដែលមានដូចជា Justin Bieber, Usher, Mary J. Blige, J-Lo ហើយក៏មានដូចជា Jay-Z និងអាចមាន Beyoncé ទៀតអញ្ចឹងយើងមកមើលថាតើរឿងក្តីរបស់ Jay-Z នេះគឺអាចធ្វើឲ្យរលំ Hollywood និងវិស័យចម្រៀងបានអត់សួស្តីអ្នកខ្ញុំខាសបើសិនបើអ្នកខ្ញុំបានតាមដានរឿងវិស័យចម្រៀងក៏ដូចជា Hollywood ទាំងអ្នកខ្ញុំប្រហែលជាបានឮរឿងតាក់ទងជាមួយនឹង P Diddy និងការចោទប្រកាន់ទៅលើគាត់ដែររឿងនេះគឺជារឿងមួយដ៏ធំដែលមានពាក់ព័ន្ធជាមួយនឹងអ្នកដែលល្បីៗមានលុយនិងមានអំណាចជាច្រើនហើយរឿងនេះគឺអត់ទាន់ចប់ទេមកដល់ឥឡូវនេះគឺនៅមានករណីការប្តឹងក៏ដូចជាពាក្យបណ្តឹងថ្មីថ្មីទៀតអញ្ចឹងយើងមកមើលតាំងពីដើមមកថាតើរឿងនេះគឺមិនខ្លះប៉ុន្តែយើងមកមើលសិនថាតើ P Diddy គឺជាអ្នកណាគេហើយមិនបានគាត់មានលុយនិងមានអំណាចនៅក្នុង Hollywood ម៉េះ Sean Diddy Combs ឬក៏ P Diddy ឬក៏ Puff Daddy នេះគឺស្ថិតនៅក្នុងចំណោមអ្នកជំនួញនៅក្នុង Hollywood នៅក្នុងវិស័យចម្រៀង Hip Hop ដែលល្បីជាងគេនិងជោគជ័យជាងគេបំផុតក្រៅពីនោះគាត់ក៏មានចំនួនផ្សេងទៀតដែរដូចជាទឹកអប់ដូចជាស្រា Vodka ក៏ដូចជាបណ្ដាញទូរទស្សន៍ TV Network ដែរនៅឆ្នាំ2019 Forbes បានប៉ាន់ប្រមាណថា Net Worth ផ្ទាល់ខ្លួនរបស់ P Diddy គឺ$740 million ប៉ុន្តែក្រោយមកក្រុមការងាររបស់គាត់បាននិយាយថាគាត់មានលុយដល់ទៅ$10,000,000បន្ទាប់ពីការចោទប្រកាន់នឹងរឿងក្តីទាំងអស់នេះ Forbes គឺបានប៉ាន់ប្រមាណថា net worth របស់គាត់គឺបានធ្លាក់មកត្រឹម$400,000,000តែទាំងអស់គ្នាក៏ត្រូវដឹងដែរថាប្រសិនបើនៅក្នុងករណីចោទប្រកាន់ទាំងអស់នេះគឺគេបានរកឃើញថា P Diddy នេះគឺពិតជាខុសមានទោសមែនណាលុយរបស់គាត់ណាគាត់នឹងបាត់បង់ដែរអញ្ចឹងយើងមកមើលពីដើមកំណើតរបស់គាត់វិញអញ្ចឹង P Diddy គឺគាត់កើតនៅ New York ដែលម្ដាយរបស់គាត់គឺជាជំនួយការគ្រូបង្រៀនហើយឪពុករបស់គាត់គឺជាអតីតសមាជិកក្រុមទាហាន US Air Force ប៉ុន្តែឪពុករបស់គាត់គឺត្រូវបានគេបាញ់សម្លាប់នៅឆ្នាំ1972ដោយពាក់ព័ន្ធជាមួយនឹងករណីគ្រឿងញៀននៅពេលដែល Diddy បានទៅរៀននៅសាកលវិទ្យាល័យគឺគាត់ត្រូវបានគេស្គាល់ថាជាអ្នកដែលរៀបចំជប់លៀងដែលលុយដែលធំដល់ថ្នាក់មានអ្នកចូលរួមដល់ទៅ1000អ្នកក្រោយមកស្ថាបនិករបស់ Uptown Records គឺបានលើពីគាត់អញ្ចឹងក៏បានហៅគាត់ឲ្យទៅហាត់ការជាមួយគាត់បានចាប់ផ្ដើមដោយជួយណែនាំអ្នកដែលទើបតែចាប់ផ្ដើមល្បីដំបូងដូចជា Mary J. Blige ហើយក្រោយមកគាត់ក៏បានចុះសញ្ញាកុងត្រាជាមួយនឹង rapper ម្នាក់ដែលមានឈ្មោះថា Christopher Wallace ឬក៏ Biggie Smalls ឬក៏ The Notorious B.I.G. ក្រោយមកក៏មានចំនួនជាមួយនឹង Uptown Records ហើយ Diddy ក៏បានទៅបង្កើត label ខ្លួនឯងមួយដែលមានឈ្មោះថា Bad Boy Records ហើយក៏បាននាំ Biggie ទៅជាមួយដែរ album ដំបូងគេរបស់ Biggie គឺ Ready to Die ត្រូវបានគេចាត់ទុកថាជា All Time Rap Classic ហើយលក់បានរាប់លាន album អញ្ចឹងនេះគឺជាចំណុចចាប់ផ្ដើមរបស់ Diddyប៉ុន្តែនៅឆ្នាំ1997 Biggie Smalls គឺត្រូវបានគេបាញ់សម្លាប់នៅក្នុងឡានរបស់គាត់ហើយការសម្លាប់នោះមកដល់ឥឡូវករណីនេះគឺអត់ទាន់បានដោះស្រាយនៅឡើយទេហើយនៅក្នុងពេលនោះដែរ Diddy គឺបានជិះនៅក្នុងឡានរបស់គាត់ជិះពីក្រោយឡានរបស់Biggie Smalls. Diddy ក៏បានចេញបទចម្រៀងមួយដែលមានឈ្មោះថា I'll Be Missing You នៅឆ្នាំ1997ដែលខ្លះជាបទចម្រៀងមួយដ៏ធំប្រចាំឆ្នាំនោះនៅឆ្នាំ2006គឺមានអ្នកចម្រៀងថ្មីមួយដែលមានឈ្មោះថា Cassie គឺគាត់បានចុះសញ្ញាកុងត្រាជាមួយនឹង Bad Boy Records ហើយគាត់បានផលិត debut album មួយដែលនៅក្នុងនោះគឺមានបទចម្រៀងមួយដ៏ល្បីឈ្មោះថា Me and You ក្រោយមក Diddy ជាមួយនឹង Cassie គឺចាប់ផ្ដើមមានទំនាក់ទំនងជាមួយនឹងគ្នាដោយពេលនោះ Cassie គឺទើបតែអាយុ20ឆ្នាំឯងហើយទំនាក់ទំនងរបស់ពួកគាត់គឺបានបែកបាក់គ្នានៅឆ្នាំ2018 Cassie គឺនឹងដើរតួយ៉ាងសំខាន់នៅក្នុងការចោទប្រកាន់ទៅលើ Diddy ប៉ុន្តែចាំតិចទៀតចាំយើងនិយាយដល់រឿងហ្នឹងនៅក្នុងអំឡុងពេលមួយនៃទំនាក់ទំនងរបស់ Diddy ជាមួយនឹង Cassie គឺពួកគាត់បានឆ្លោះគ្នាហើយក៏បានបែកបាក់គ្នាហើយនៅក្នុងអំឡុងពេលដែលពួកគាត់បែកបាក់គ្នានោះ Cassie គឺគាត់បានមានទំនាក់ទំនងរយៈពេលខ្លីមួយជាមួយនឹង rapper មួយដែលមានឈ្មោះថា Kid Cudi នៅឆ្នាំ2011ហើយមានពេលមួយនៅចុងឆ្នាំ2011និងដើមឆ្នាំ2012នេះឡានរបស់ Kid Cudi គឺត្រូវបានគេគប់ Molotov Cocktail ចូលទៅក្នុងឡាននោះដែលធ្វើឲ្យឡាននោះផ្ទុះក្រោយមកនៅក្នុងពេលថ្មីៗនេះនៅក្នុងចំណោមការចោទប្រកាន់ទាំងអស់របស់ Cassie ទៅលើ Diddy គឺ Cassie បាននិយាយថានៅក្នុងឆ្នាំ2011នោះ Diddy គឺបានដឹងពីទំនាក់ទំនងរបស់ Cassie ជាមួយនឹង Kid Cudi ហើយក៏ខឹងហើយជាអ្នកដែលធ្វើឲ្យផ្ទុះឡានរបស់ Kid Cudi នេះប៉ុន្តែនេះគឺគ្រាន់តែជាការចោទប្រកាន់របស់ Cassie នៅក្នុងពេលឥឡូវទេគឺអត់ទាន់មានការបញ្ជាក់ថាតើ Diddy គឺពាក់ព័ន្ធជាមួយនឹងការផ្ទុះឡានរបស់ Kid Cudi មែនអត់ទេយើងមកនិយាយពីរឿង Justin Bieber វិញប៉ុន្តែមុននឹងចូលដល់ Justin Bieber
យើងមកនិយាយពី Usher សិននៅក្នុងឆ្នាំ1994 Usher គឺបានស្គាល់គ្នាជាមួយនឹង P Diddy ដែលនៅក្នុងពេលនោះ Usher គឺអាយុត្រឹមតែ15ឆ្នាំឯងហើយនៅពេលនោះដែរ Usher គឺបានត្រូវគេបញ្ជូនឲ្យទៅនៅជាមួយនឹង Diddy ដើម្បីរៀនដើម្បីធ្វើ album របស់គាត់ណាដែលនៅក្នុងឆ្នាំ2004 Usher គឺបាននិយាយនៅក្នុងការសម្ភាសន៍មួយជាមួយនឹង Rolling Stone ថា Diddy គឺបានណែនាំឲ្យគាត់ដឹងពីរឿងផ្លូវភេទហើយនៅផ្ទះរបស់ Diddy គឺមានស្រីរហូតច្រើនរហូតដល់ថ្នាក់ពេលខ្លះគឺគ្រាន់តែបើកទ្វារទៅគឺឃើញមានគេកំពុងតែធ្វើសកម្មភាពផ្លូវភេទហើយប៉ុន្តែ Usher អត់បាននិយាយបញ្ជាក់ឯថាតើមានរឿងអីកើតឡើងខ្លះនៅអំឡុងពេលដែលគាត់នៅជាមួយនឹង Diddy នោះឬក៏តើការជប់លៀងរបស់ Diddy នោះគឺមានមិនខ្លះប៉ុន្តែទោះបីជាមានបទពិសោធន៍បែបនឹងក៏ដោយក្រោយពេលដែល Scooter Braun ជាមួយនឹង Usher បានរកឃើញ Justin Bieber នៅអាយុ13ឆ្នាំ Usher ក៏បានណែនាំ Justin Bieber ឲ្យស្គាល់ P Diddy ហើយមានវីដេអូមួយដែល Justin Bieber គឺបាននិយាយនៅក្នុងវីដេអូនោះថាគាត់នឹងទៅនៅជាមួយនឹង Diddyរយៈពេល48ម៉ោងដោយសារតែបែបនេះហើយគឺការជជែកជាច្រើន discourse ជាច្រើននៅលើបណ្ដាញសង្គមគឺគេនិយាយតាក់ទងជាមួយនឹង Justin Bieber ជាមួយនឹង Diddy ថាតើក្នុងអំឡុងពេល48ម៉ោងនោះតើ Diddy បានធ្វើអីខ្លះទៅលើ Justin Bieber ដែលនាំឲ្យមានការប៉ះទង្គិចផ្លូវចិត្តដល់គាត់ក៏ដូចជាសំបីតនៅក្នុងបទ Lonely របស់គាត់ក៏គាត់បាននិយាយតាក់ទងជាមួយនឹងពេលដែលគាត់នៅក្មេងគាត់ជួបប្រទះរឿងប៉ះទង្គិចផ្លូវចិត្តដែរអញ្ចឹងគេឆ្ងល់ថាតើមានរឿងអីដែលបានកើតឡើងខ្លះនៅកំឡុងពេល48ម៉ោងនោះដែលនាំឲ្យ Justin Bieber ខ្លាចទៅជាមនុស្សដែលមានបញ្ហាផ្សេងផ្សេងដែលគាត់បានធ្វើនោះដោយពេលដែលយើងឃើញអញ្ចឹងហើយនៅក្នុងការសម្ភាសន៍មួយរបស់ Justin Bieber គឺគាត់បាននិយាយថាគាត់ចង់ការពារ Billie Eilish អត់ចង់ឲ្យ Billie Eilish មានបទពិសោធន៍ជួបប្រទះរឿងដែលគាត់បានជួបប្រទះហេអញ្ចឹងយើងឆ្ងល់ហើយណាថាតើ Justin Bieber បានជួបប្រទះរឿងអីខ្លះប៉ុន្តែមកដល់ឥឡូវនេះ Justin Bieber ហើយនិង Usher គឺអត់ទាន់បានបកស្រាយអីទាំងអស់នៅចុងឆ្នាំ2023គឺមានពាក្យចចាមអារ៉ាមដែលគេបាននិយាយថា Cassie គឺគាត់បានសរសេរសភៅជីវប្រវត្តិមួយដែលគាត់បាននិយាយទៅដែលគាត់បានប្រាប់ទៅ Diddy ថានៅក្នុងសភៅនេះនឹងមានបកអាក្រាតពីរឿងទាំងអស់ដែល Diddy បានធ្វើហើយគាត់បាននិយាយថាបើសិនបើមិនចង់ឲ្យសភៅនោះគាត់យកទៅបោះពុំទេគឺត្រូវឲ្យគាត់30លានដុល្លារ Diddy ក៏ថាអត់ឲ្យទេពេលដែល Diddy អត់ព្រម Cassie ក៏គាត់បានដាក់ពាក្យបណ្ដឹងទៅលើ Diddy ដែលពេលនោះវាជា civil lawsuit ទេដែលបានដាក់ពាក្យបណ្ដឹងថា Diddy បានហិង្សាទៅលើគាត់ហើយគ្រប់គ្រងគ្រប់ផ្នែកទាំងអស់នៃជីវិតរបស់គាត់និងអាជីពរបស់គាត់ Diddy ក៏បានព្រមឲ្យលុយ30លានដុល្លារនោះនៅថ្ងៃបន្ទាប់ពីបានដាក់ពាក្យបណ្ដឹងនោះប៉ុន្តែបើទោះបីជាវាចាប់ផ្ដើមជា civil lawsuit ក៏ដោយប៉ុន្តែដោយសារតែមានករណីពាក់ព័ន្ធជាមួយនឹងដែលគេចាប់ផ្ដើមសង្ស័យថាមានការជួញដូរផ្លូវភេទណាអញ្ចឹង The Feds នៅសហរដ្ឋអាមេរិកក៏ចាប់ផ្ដើមចូលដៃទៅក្នុងរឿងនោះធ្វើការស៊ើបអង្កេតហើយវាក៏ក្លាយទៅជា criminal charge ក្រោយមក CNN គឺបានផ្សាយវីដេអូ CCTV មួយនៅក្នុងសន្តាគារដែលនៅក្នុងវីដេអូនោះគឺគេបានឃើញ Cassie រត់ចេញពីបន្ទប់រត់ទៅចដាយុនដែលគាត់ពេលដែលគាត់កំពុងតែចាំចដាយុននោះគឺយើងបានឃើញ Diddy ដើរចូលមកហើយក៏វាយ Cassie ហើយក៏បានទាញសក់គាត់អស់គាត់ចូលទៅក្នុងបន្ទប់វិញខ្ញុំក៏បានឃើញវីដេអូនោះដែរវីដេអូនេះគឺជាចំណុចមួយដ៏សំខាន់នៅក្នុងការធ្លាក់ចុះនៅក្នុង downfall របស់ P Diddy ប៉ុន្តែនេះគឺមិនមែនជាលើកទីមួយដែលគេប្តឹងទៅលើ P Diddy ទេគឺមានការប្តឹងពីមុនមកដែរប៉ុន្តែដោយសារតែ P Diddy គឺជាមនុស្សម្នាក់ដែលមានអំណាចដែលមានលុយដែលមានឥទ្ធិពលខ្លាំងនៅក្នុង Hollywood អញ្ចឹងអត់មានណាគេហ៊ានប៉ះគាត់ទេរហូតដល់ពេលដែល Cassie ដាក់ពាក្យប្តឹងហើយមានផុសតាងស្ដែងមកទៅបានវា snowball ទៅបានខ្លាចទៅជារឿងធំ Federal prosecutors ក៏បានបន្តការស៊ើបអង្កេតហើយនៅក្នុងខែកញ្ញា P Diddy គឺត្រូវបានគេចាប់ខ្លួននៅក្នុងបទចោទប្រកាន់ការជួញដូរផ្លូវភេទនិង racketeering ដែលរួមមានទាំងហិង្សានិងល្បួងមនុស្សស្រីនិងអ្នកដែលនៅជុំវិញខ្លួនគាត់ឲ្យបំពេញចំណងផ្លូវភេទហើយបានថតសកម្មភាពទាំងអស់នោះដែល Diddy បានហៅថាជា freak offs ហើយបទល្មើស racketeering charges នេះគឺជាបទល្មើសដែលធ្ងន់ធ្ងរហើយរួមមានបទល្មើសបាត់អូក្រាត់ជាច្រើនក្រោយពេលដែល P Diddy ត្រូវបានប៉ូលីសចាប់ខ្លួនហើយ Diddy ក៏ជាមួយនឹងមេធាវីរបស់គាត់ក៏បានស្នើសុំទៅតុលាការឲ្យគាត់នៅក្រៅឃុំដោយគាត់ស្នើសុំឲ្យបង់លុយចំនួន50លានដុល្លារដើម្បីគាត់សុំនៅក្រៅឃុំណាប៉ុន្តែតុលាការបាននិយាយថាអត់ឲ្យទេតុលាការបដិសេធដោយនិយាយថា P Diddy គឺជា serious flight risk មានន័យថាគាត់មានហានិភ័យខ្ពស់នៅក្នុងការរត់គេចខ្លួនក៏ដូចជាធ្វើការគំរាមកំហែងទៅសាកសួរទាំងអស់គ្នាសម័យមើលមានលុយ50លានដុល្លារទៅនិយាយជាមួយនឹងតុលាការអត់ព្រមឲ្យទៅនៅក្រៅឃុំទៀតអញ្ចឹងតើករណីរបស់គាត់នេះធ្ងន់ធ្ងរប៉ុណ្ណាអញ្ចឹងយើងមកនិយាយពី freak off បន្តិចតើ freak off នេះគឺជាអីគេ
ពាក្យនេះគឺគេបានប្រើនៅក្នុងឯកសារមិនដឹងជាពាក្យដែល P Derry បានហៅទៅលើការជប់លៀងរបស់គាត់ណាដែលការជប់លៀងនោះគឺមានរួមទាំងអ្នកដែលរស់ស៊ីផ្លូវភេទកុមារនិងមនុស្សជាច្រើនរួមទាំងអ្នកដែលនៅ Hollywood ណាដែលនៅក្នុងនោះជនរងគ្រោះគឺត្រូវបានគេបង្ខំឲ្យធ្វើសកម្មភាពផ្លូវភេទហើយត្រូវបានគេបង្ខំឲ្យគាត់ប្រើប្រាស់គ្រឿងញៀនដើម្បីឲ្យគាត់ធ្វើតាមនិងដើម្បីកុំឲ្យពួកគាត់រត់ចេញ Freak off នេះគឺមិនមែនធ្វើតាមមួយថ្ងៃទេពេលខ្លះគឺមានរយៈពេលច្រើនថ្ងៃទៀតរហូតដល់ថ្នាក់នៅពេលដែលប៉ូលីសទៅរកផោះតាងគឺគេបានរកឃើញសេរ៉ូមជាច្រើន IV fluids សេរ៉ូមជាច្រើនដែល P Diddy បានប្រើដើម្បីកុំឲ្យអ្នកដែលចូលរួមនោះខ្សោះជាតិទឹកក្រៅពីនោះប៉ូលីសក៏បានរកឃើញផោះតាងប្រេងដែលគេលាបឲ្យក្មេង baby oil ហើយនឹងទឹករំអិលចំនួន1010មិនធ្វើតែប៉ុណ្្នឹងឯង Diddy គឺបានថតគ្រប់សកម្មភាពនៅក្នុង Freak off ទាំងអស់នោះរួមទាំងអ្នកដែលបានចូលរួមទៀតព្រោះគាត់ចង់ប្រើប្រាស់ឯកសារទាំងអស់នោះចង់ប្រើវីដេអូចង់ប្រើរូបភាពទាំងអស់នោះធ្វើជាការគំរាមទៅអ្នកដែលចូលរួមថាឥឡូវបានចូលរួមហើយបើសិនបើទៅប្រាប់គេប្រាប់ប៉ូលីសឬក៏ប្រាប់ណាគេតាក់ទងជាមួយនឹង Freak off របស់គាត់នោះហ่ะគឺគាត់នឹងបញ្ចេញវីដេអូបញ្ចេញរូបទាំងអស់នោះដើម្បីឲ្យជាប់ពាក់ព័ន្ធជាមួយនឹងគ្នាដែរប៉ុន្តែចុងក្រោយវីដេអូនិងរូបទាំងអស់របស់ P Diddy ដែលគាត់ចង់យកធ្វើជាការគំរាមកំហែងទៅលើគេនោះហ่ะគឺត្រូវបានប៉ូលីសចាប់យកធ្វើជាផោះតាងដើម្បីចាប់ខ្លួនគាត់វិញហើយនៅក្នុងពេលថ្មីថ្មីនេះគឺមានអ្នកដែលដាក់បណ្ដឹងបន្ថែមដល់ទៅ120នាក់ដែលក្នុងចំណោម120នាក់នោះគឺ25នាក់គឺជាកុមារគឺជាអនិតជននៅក្នុងពេលដែលរឿងហេតុទាំងអស់នោះបានកើតឡើងទៅលើគាត់ដែលក្នុងនោះអ្នកដែលមានអាយុក្មេងជាងគេគឺ9ឆ្នាំហើយពាក់កណ្ដាលនៃ120នាក់នោះគឺស្រីពាក់កណ្ដាលគឺជាប្រុសមេធាវី Tony Busby គឺបាននិយាយថា120នាក់នោះគឺស្ថិតនៅក្នុងចំណោមអ្នកដែលបានតាក់ទងទៅគាត់ដែលបាននិយាយថាគាត់ជាជនរងគ្រោះនោះចំនួន3000នាក់អញ្ចឹងតួលេខគឺអាចនឹងកើនឡើងបន្តទៅទៀតបើសិនបើតឡាការរកឃើញថា Diddy គឺគាត់ពិតជាខុសគឺពិតជាជាប់ទោសមែនគឺគាត់អាចនឹងជាប់គុកពី15ឆ្នាំទៅមួយជីវិតហើយទាំងអស់គ្នាត្រូវចាំថាបទល្មើស Federal Crimeគឺជាបទល្មើសមួយដែលធ្ងន់ធ្ងរហើយ 90% នៃករណីគឺជនល្មើសសារភាពកំហុស 8% នៃករណីគឺត្រូវបានគេទាត់ចោលត្រូវបានគេ dismiss ហើយមានតែ 0.4 ករណីឯដែលត្រូវបានតុលាការរកឃើញថាមិនមានទោសអញ្ចឹងចុងក្រោយតើអ្នកណាគេខ្លះពាក់ព័ន្ធនៅក្នុងរឿងនេះមានមនុស្សដែលល្បីដែលមានឈ្មោះដែលមានអំណាចជាច្រើននៅក្នុង Hollywood ហើយក៏នៅក្រៅ Hollywood ដែរដែលបានចូលរួមនៅក្នុងការជប់លៀងរបស់ Diddy ព្រោះការជប់លៀងរបស់ Diddy នេះគឺគេប្រើពាក្យថា legendary ដែលអ្នកដែលនៅក្នុងវិស័យចម្រៀងនៅក្នុង Hollywood នោះគឺគេល្បីតតគ្នាគ្រប់គ្នាថាការជប់លៀងរបស់ P Diddy នេះគឺខុសពីអីដែលគេធ្លាប់បានឃើញគឺវាលោយគឺវាអស្ចារ្យគឺវាពិសេសគឺវា legendary ហើយមិនធ្វើតែប៉ុណ្្នឹងឯង Diddy គឺជាមនុស្សម្នាក់ដែលមានអំណាចខ្លាំងនៅក្នុង Hollywood ទៀតតឡាការគឺអត់ទាន់បានបញ្ចេញឈ្មោះអ្នកដែលពាក់ព័ន្ធទេទាំងអ្នកដែលបានចូលរួមក៏ដូចជាអ្នកដែលជាជនរងគ្រោះប៉ុន្តែគេរំពឹងថានឹងមានឈ្មោះដូចជា Usher, Justin Bieber, Mary J. Blige, Neil,Jay-Z ហើយក៏អាចជា Beyonce ដែរប៉ុន្តែនេះគ្រាន់តែជាការសង្ស័យណាយើងតើតចាំមើលឃើញឈ្មោះដែលតឡាការបញ្ចេញមកទៅបញ្ញឹងដឹងច្បាស់ប៉ុន្តែអីដែលគួរឲ្យចាប់អារម្មណ៍គឺមករយៈក្រោយនេះប្រហែលថ្ងៃក្រោយនេះហ่ะគឺ Beyonce គឺបានបាត់បង់ follower រាប់លានអ្នកហើយទាំងអស់គ្នាចូលទៅមើល comment គឺគេចាប់ដើមនិយាយពីរឿងនេះទៅលើ Beyonce ហើយប៉ុន្តែដូចនិយាយចឹងតលតែតឡាការបញ្ចេញឈ្មោះមកទៅបញ្ញឹងអាចដឹងច្បាស់ហ្មងថាតើអ្នកណាគេពាក់ព័ន្ធអ្នកណាគេមិនពាក់ព័ន្ធប៉ុន្តែមានការសង្ស័យមួយថា Diddy អាចនឹងសារភាពថាមានអ្នកណាគេពាក់ព័ន្ធខ្លះសារភាពពីរឿងទាំងអស់នោះដើម្បីជាធ្នូគឺសូមឲ្យតឡាការសម្រួលទោសកុំឲ្យគាត់ជាប់ច្រើនឆ្នាំមូលហេតុមួយដែលធ្វើឲ្យការចោទប្រកាន់នឹងរឿងក្តីរបស់ P Diddy ល្បីដោយឥឡូវហ្នឹងគឺដោយសារតែវាពាក់ព័ន្ធជាមួយនឹងមនុស្សជាច្រើននៅក្នុង Hollywood អ្នកដែលល្បីអ្នកដែលមានអំណាចអ្នកដែលមានលុយគឺពាក់ព័ន្ធច្រើនមែនទែនហើយរឿងទាំងអស់នេះគឺត្រូវបានគេចាត់ទុកថាជាការសម្ងាត់ដោយបើកចំហ open secret នៅក្នុង Hollywood ប៉ុន្តែអត់ដែលមានអ្នកណាគេធ្វើអីទៅលើ P Diddy ទេមកដល់ឥឡូវនេះក្រោយពេលដែលបញ្ជីឈ្មោះរបស់អ្នកដែលពាក់ព័ន្ធនៅក្នុងរឿង P Diddy នេះត្រូវបានគេបញ្ចេញមកយើងអាចនឹងរំពឹងថានឹងមានការផ្លាស់ប្ដូរនៅក្នុង Hollywood ដោយសារតែអ្នកដែលជា top អ្នកដែលនៅខ្ពស់បំផុតនៅក្នុង Hollywood ដែលធ្លាប់តែមានលុយមានអំណាចមិនអាចគេប៉ះបាននោះគឺអាចនឹងបើសិនមកពួកគាត់ពាក់ព័ន្ធគឺអាចនឹងត្រូវបានគេទាញទម្លាក់មកដូច P Diddy នេះដែរអញ្ចឹងវានឹងធ្វើឲ្យមានការផ្លាស់ប្ដូរខ្លាំងនៅក្នុង Hollywood តែរឿងក្តីនេះគឺអត់ទាន់ចប់ទេគឺមានថ្មីរាល់ថ្ងៃហ្មងអញ្ចឹងតើតើយើងទាំងអស់គ្នាតាមដានហើយអរគុណទាំងអស់គ្នាដែលបានមើលបើសិនបើចូលចិត្តវីដេអូនេះកុំភ្លេច like និង share ហើយទៅ follow ខ្ញុំនៅលើ page ទី2 Unscripted Cast subscribe នៅលើ YouTube ក៏ដូចជា follow នៅលើ TikTok សម្រាប់វីដេអូផ្សេងៗទៀតជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយ